នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអស់តោះថ្ងៃនេះនីរតនាសរសើរភរិយាដែលបានផាត់មុខនឹងធ្វើសក់ឲ្យឡើងចាស់ដៃតែម្ដងតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពលោកនីរតនាបច្ចុប្បន្នកាន់តែមានសេចក្តីសង្ឃកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃស្របពេលដែលការងារសិល្បៈក៏នៅតែមានហាងឆេងខ្លាំងមមាញឹករកពេលសម្រាប់មិនចង់បានដោយឡែកក្រោយរៀបការរួចរយៈពេលប្រមាណឆ្នាំមកនេះលោកក៏ទទួលបាននៅកាដូពិសេសគឺកូនក្នុងផ្ទៃភរិយាដែលត្រៀមនឹងសម្រាលនៅក្នុងពេលឆាប់ៗនេះជាមួយនឹងការថ្នាក់ថ្នមមើលថែពោពេញទៅដោយភាពកក់ក្ដៅនិងមានសុភមង្គលយ៉ាងខ្លាំងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍លោកនីរតនាបានបង្ហោះរូបភាពប៉ុន្មានសន្លឹងបង្ហាញអំពីការធ្វើម៉ូដសក់ថ្មីប្លែកដែលលោកបានសរសេររៀបរាប់ថាថ្ងៃនេះភរិយាខ្ញុំផាត់មុខនឹងធ្វើសក់ឲ្យឡើងចាស់ដៃតែម្ដងចាភរិយារបស់លោកនីរតនាមិនត្រឹមតែស្រស់ស្អាតនោះទេគឺថែមទាំងមានជំនាញខាងផាត់មុខទៀតផងយើងឃើញថាផាត់មុខធ្វើសក់ឲ្យស្វាមីឡើងខុនសឺតគឺមកចាស់ដៃតែម្ដងយើងឃើញថាក្រុមគ្រួសាររបស់គាត់តាំងពីពេលរៀបអាពាហ៍ពិពាហ៍រួចមកតែងតែបង្ហាញនៅស្នាមញញឹមក៏ដូចជាសុភមង្គលនៅក្នុងក្រុមគ្រួសារជានិច្ចតែម្ដងចា៎ហើយតេតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា